សមាគមពុទ្ធសាសនារបស់រដ្ឋាភិបាលវៀតណាមមានគម្រោងនឹងដឹកនាំមន្ត្រីសងវៀតណាមនិងអាញាធរតដកហូតសទ្ធិឬចាប់សឹកប្រជាអតិកោវ័នប្រជុំពុលមង្គលបរិយឬហៅថាវត្តនំសេកនឹងប្រဆောင်ផ្សេងទៀតនៅក្នុងខេត្តឡុងហាវនៅថ្ងៃទី3ធ្នូនេះបតាមការអះអាងរបស់មន្ត្រីសហព័ន្ធក្រមឯកម្ពុជាក្រោមប្រធានអន្តរជាតិសាសនានៃសហព័ន្ធក្រមឯកម្ពុជាក្រោមព្រះអង្គធីធីធមូមានតារាដេកាប្រពត្តិជុអាស៊ីសរីថា ព្រះអង្គព្រួយបារម្ភថាសមាគមពុទ្ធសាសនាវៀតណាមនឹងចាប់បង្ខំព្រះចៅអធិការវត្តប្រជុំពុលមង្គលបរិយគឺព្រះអង្គថាចន្ទរានឹងប្រ ස ងផ្សេងទៀតដែលចោតប្រកាន់ថាបានបំពានវិន័យធម៌ព្រះអង្គទីទីធមោបបទេសិតថាប្រជៅអធិការវត្តប្រជុំពុលមង្គលបរិយនឹងប្រ ස ងនៅទីនោះមិនបានរំលោភវិន័យប្រ ස ងទី ទីបបផ្សងផងតារានឹងមិនមែនជាសមាជិករបស់បបផ្សងសាណាចក្រព្រះអង្គបានលាលែងពីបបផ្សងសាណាចក្រមួយឆ្នាំកន្លងហើយកាលឆ្នាំ2022ហើយព្រះអង្គក៏មិនមែនជាសមាជិករបស់បបផ្សងយៀកណាមកៅភាសាយួនកៅយ៉ាវរយផឹកយ៉ាវវៀតណាមដែរទាំងទីខ្ញុំកណ្ដាលស្មារតីភាពនឹងជឿថាប្រកាសជារដ្ឋរបស់យៀកណាមបំពេញទាំងស្រុងទលិសិទ្ធិមនុស្ស ទៅលើសទ្ធិអ្នកបួសក្នុងពុទ្ធសាសនាហើយទៅលើចនជាតិដើមដែលយាកនាមបានសញ្ញេនៅកតិកាសញ្ញាឬមួយសញ្ញេនៅ convention ដែលត erten ពីពុទ្ធជនជាតិដើមដែលទទួលស្គាល់ផ្នែកក្រមគឺជាចនជាតិដើមជាដើមខុសទាំង3ធំធំទាំងឡាយ សមាគមពុទ្ធសាសនារបស់អាញាធោវៀតណាមកាលពីថ្ងៃទី1ធ្នូបានចេញលិខិតចោប្រកាន់ព្រះអង្គថាច័ន្ទដារាថាបានរំលោភធម៌វិន័យហើយគ្រងនឹងដកទួនាទីប្រ සੰ ងនៅថ្ងៃទី3ធ្នូទុបីជាយ៉ាងណាព្រះអង្គយាងខាយដែលកំពុងគង់ក្នុងវត្តប្រជុំពុលមង្គលបរិយឬហៅថាវត្តនំសេកមានឋរដីកាថា សមាគមប្រសងវៀតណាមបានយកលេះធ្វើបាបប្រសងខ្មែរក្រោមដោយសារតាកាលពីថ្ងៃទី28វិច្ឆិកាប្រសងបានយកទ ུང་ ខ្មែរកម្ពុជាក្រោមកដោតនៅក្នុងវត្តហើយអាជ្ញាធរវៀតណាមបានព្យាយាមមករឹបអូសហើយបានប្រៅអំពើហឹង្សាទៅលើប្រសងខ្មែរក្រោមតាមទីតោងព្រះអង្គយើងខាយបន្តថាអាជ្ញាធរវៀតណាមបានព្យាយាមចូលវត្តដោយគ្មានការអនុញ្ញាតទៅប្រសងខ្មែរក្រោមហាមវត្ត ពន្តែត្រូវអញ្ញាធម៌វៀតណាមប្រើប្រាស់ហិង្សាទៅលើប្រជាពលរដ្ឋអធិការវត្តប្រជុំពុលមង្គលបរិយព្រះអង្គថច្ចន្ទរាព្រះអង្គយើងខាយធ្លាប់ជាសកម្មជនសិទ្ធិមនុស្សមុនបុះជាប្រសងឲ្យត្រូវបានអញ្ញាធម៌វៀតណាមព្យាយាមធ្វើទុកបុកម្នេញជាច្រើនលើងច្រើនសារមកហើយទើបភៀសខ្លួនមកបុះនៅក្នុងវត្តប្រជុំពុលមង្គលបរិយ វត្ថុអាស៊ីសរៃមិនអាចតកតងមន្ត្រីសមាគមប្រសង់វៀតណាមដើម្បីបកស្រាយជុំវិញរឿងនេះបានទីកាលពីថ្ងៃទី2ធ្នូប្រធានអន្តរជាតិនៃសហព័ន្ធខ្មែរកម្ពុជាក្រៅព្រះអង្គ TT Thomu ប្រមានថាប្រសិនបើសមាគមវៀតណាមចាប់ស្គឹកប្រសង់ខ្មែរក្រៅមិននោះសហព័ន្ធនឹងធ្វើការតស៊ូមតិនៅលើឆាកអន្តរជាតិជុំវិញការរំលោភសិទ្ធិសាសនានេះខ្ញុំយុនសាមៀនវត្ថុអាស៊ីសរៃប្រធាននីវ៉ាស៊ីនតោន